បាទសួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទស្វាគមន៍មកកាន់ការទស្សនានៅវីដេអូនៃការបង្រៀនតាំងសក្តីរបស់ខ្មែរយើងបន្តទៀតបាទនៅក្នុងថ្ងៃនេះដែរគឺខ្ញុំបានលើកយកនៅប្រធានសុភាសិតមួយបាទដែលបានចែងថាបាទធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយដើម្បីយកមកធ្វើការសិក្សាប្រកបដូចជាបញ្យលបង្ហាញបងប្អូនទាំងអស់គ្នាឲ្យបានចេះនៅតាំងសក្តីដែលមានជាប្រធានសភាសិតមួយដែលបានចែងថាធ្វើស្រែនឹងទឹកបាទធ្វើសឹកនឹងបាយនេះអូខេអញ្ចឹងដូច្នេះគឺកុំឲ្យខាតពេលយូរយើងចូលទៅមើលប្រធានដែលគេបានលើកឡើងគឺគេដាក់ថាប្រធានបាទហើយប្រធាននេះគឺយើងមើលបាទនេះគេដាក់ថាសភាសិតមួយបានចែងថាធ្វើស្រែនឹងទឹកបាទធ្វើសឹកនឹងបាយហើយគេឲ្យយើងចូលពន្យល់បកស្រាយនៅសភាសិតខាងលើនេះឲ្យបានក្បោះក្បាយបាទនឹងលើកឧទាហរណ៍បាទមកបញ្ជាក់ផងបាទអញ្ចឹងយើងមើលសុភាសិតនេះប្រហែលជាពួកយើងដូចជាបាទអ្នកសិក្សាទាំងអស់គ្នាគឺបានបាទធ្លាប់ឮហើយនៅសុភាសិតនេះដែលគេតែងតែសរសេរដាក់នៅបាទក្នុងថ្នាក់រៀនក៏ដូចជានៅតាមបាទទីបាទសាលារៀនផ្សេងផ្សេងនេះគឺយើងឃើញមាននៅសុភាសិតនេះបាទអញ្ចឹងចំពោះការសរសេរគឺយើងមើលនៅក្នុងវីដេអូនេះគឺខ្ញុំផ្ដោតសំខាន់ទៅលើបាទការធ្វើនៅគម្រោងតែងសក្តីនៅក្នុងបាទការធ្វើនៅប្រធាននេះបាទអញ្ចឹងនៅក្នុងសក្តីផ្ដើមបាទដែលយើងមាន3ចំណុចគឺទី1លំនាំបញ្ហាបើចំណូលបញ្ហាឬក៏យើងហៅថាបង្ហាញបាទបង្ហាញបញ្ហានេះបាទហើយយើងមានចំណុចមួយទៀតគឺជាចំណុចចុងក្រោយនៅក្នុងបាទសក្តីផ្ដើមរបស់យើងគឺបាទចំណោតបញ្ហាបាទអញ្ចឹងកុំឲ្យយើងពិបាកក្នុងការធ្វើការសិក្សាគឺទី1គឺយើងធ្វើការយល់នន័យរបស់ប្រធានជាមុនសិនបាទតើគេដាក់ថាធ្វើស្រែនឹងទឹកបាទធ្វើសឹកនឹងបាយនេះមានអត្ថន័យយ៉ាងដូចម្ដេចបាទអញ្ចឹងបានន័យថាកាលណាយើងធ្វើស្រែចម្ការគឺវាពឹងអាស្រ័យសំខាន់គឺទៅលើទឹកបាទបើសិនជាគ្មានទឹកទេគឺយើងអាចទទួលបាននូវផលល្អទេហើយចំពោះការធ្វើសឹកសង្គ្រាមវិញជាដើមគឺយើងបាទវាអាស្រ័យទៅនឹងបាយទៅលើស្បៀងអាហាររបស់បាទកងទ័ពកងកម្លាំងដែលយើងទៅច្បាំងហ្នឹងបាទអញ្ចឹងអ្វីដែលសំខាន់គឺបាទអ្វីដែលសំខាន់ក្រៅពីយុទ្ធសាស្ត្រក្រៅពីគ្រឿងសភាវុធហ្នឹងគឺបាទអ្វីដែលសំខាន់ហ្នឹងគឺយើងបាទស្បៀងអាហារសម្រាប់ធ្វើសឹកសង្គ្រាមដើម្បីឲ្យទទួលបាននូវជោគជ័យបាទអញ្ចឹងនេះគឺជាការយល់នៃរបស់ប្រធានហើយយើងមើលថាតើយើងគួរផ្ដើមបែបណាបាទនៅក្នុងប្រធាននេះបាទអញ្ចឹងយើងមើលបាទទៅលើសក្តីផ្ដើមចំណុចទី1នេះបាទយើងមើលទៅលើសក្តីផ្ដើមនេះតែម្ដងដែលចំណុចលំនាំបញ្ហាគឺយើងត្រូវធ្វើម៉េចលំនាំបញ្ហាគឺយើងត្រូវនិយាយតាក់ទងទៅនឹងគោលបំណងនៃសុភាសិតនេះបាទគឺមុននឹងធ្វើអ្វីគឺត្រូវចេះគិតគូរឬក៏រៀបចំនៅគ្រឿងសម្ភារៈឬក៏រៀបចំនៅកម្លាំងឬក៏យុទ្ធវិធីផ្សេងផ្សេងអញ្ចឹងយើងអាចនិយាយពីរចំណុចនៅក្នុងសេចក្តីផ្ដើមឬក៏គេហៅថាលំនាំបញ្ហានេះលំនាំដំបូងនេះគឺយើងត្រូវនិយាយទី1បើសិនជាយើងទាល់បាទគឺយើងអាចនិយាយពីលំនាំដើមដែលតាក់ទងជាមួយនឹងបញ្ហារបស់ប្រធានបានគឺយើងមានវិធីមួយគឺយើងប្រើនៅវិធីបាទនិយាយធ្វើម៉េចគឺឲ្យតាក់ទងទៅនឹងគោលបំណងនៃសុភាសិតដែលយើងដឹងហើយថាគោលបំណងនៃសុភាសិតរបស់ខ្មែរយើងគឺគាត់បង្កើតឡើងបាទដូនតារបស់យើងគឺគាត់បានចងក្រងនូវសុភាសិតនេះឡើងគឺដើម្បីអ្វីគឺសម្រាប់អប់រំទូន្មានបាទប្រៀនប្រដៅកូនចៅយើងនឹង
បាទឲ្យប្រព្រឹត្តនៅអំពើល្អបាទហើយគំនិតដែលគាត់បានរៀបចំចងក្រងនេះឡើងគឺសុទ្ធតែជាគំនិតអប់រំល្អល្អដែលដូចជាសុភាសិតដូចមានដូចជាសុភាសិតឬក៏ពាក្យស្លោកឬក៏គំនិតអីផ្សេងផ្សេងហ្នឹងបាទដែលចង់ឲ្យកូនចៅយើងហ្នឹងគឺបាទរស់នៅយ៉ាងសុខសាន្តឬក៏គេហៅថាបាទមានការគិតពិចារណាបានល្អអញ្ចឹងទៅចាបាទអញ្ចឹងយើងអាចសរសេរនៅចំណុចនេះបានទៅលើគោលបំណងនៃសុភាសិតដែលគាត់បានបង្កើតឡើងនេះឬក៏យើងអាចនិយាយអំពីគេហៅថាពេលដែលយើងធ្វើអ្វីមួយគឺយើងត្រូវគិតគូរឲ្យបានល្អិតល្អន់បាទឬក៏យើងត្រូវចេះរៀបចំនៅសម្ភារៈឬក៏រៀបចំនៅកម្លាំងអីផ្សេងផ្សេងទៅលើបើសិនជាទៅលើសឹកសង្គ្រាមគឺយើងរៀបចំនៅយុទ្ធសាស្ត្ររៀបចំនៅបាទកម្លាំងរៀបចំនៅបាទគេហៅថាក្បួនអីជាដើមឬក៏បាទរៀបចំនៅស្បៀងអាហារឲ្យបានគ្រប់គ្រាន់ដើម្បីធ្វើការធ្វើសឹកសង្គ្រាមហ្នឹងគឺទទួលបានជោគជ័យបាទអញ្ចឹងនេះគឺជាចំណុចដែលយើងត្រូវបាទសរសេរនៅក្នុងលំនាំបញ្ហាហើយនៅក្នុងចំណុចបញ្ហាទីសតគឺយើងគ្រាន់តែសរសេរពីការបង្ហាញប្រធានរបស់យើងបង្ហាញបញ្ហារបស់យើងយើងអាចសរសេរថាការលើកយកប្រធានមានន័យថាយើងកន្លែងនេះក្នុងនេះគេដាក់ថាការលើកយកបាទប្រធានមកបង្ហាញអញ្ចឹងមានថាគឺយើងសរសេរយើងអាចសរសេរលំនាំហើយគឺយើងដាក់ថាបាទដោយហេតុនេះហើយឬក៏ដោយហេតុដូច្នេះហើយទើបមានសភាសិតមួយបានចែងថាហើយយើងដាក់ប្រធានរបស់យើងចូលមកបន្ទាប់ពីយើងធ្វើចំណោទបញ្ហាហើយគឺយើងធ្វើចំណោទបញ្ហាគឺយើងធ្វើការចោទសួរទៅលើប្រធានតែយើងចោទសួរថាម៉េចយើងចោទសួរថាតើបាទសភាសិតនេះមានអត្ថន័យដូចម្តេចយើងចោទសួរប៉ុណ្្នឹងមកហើយបន្ទាប់ពីយើងធ្វើលំនាំបញ្ហាហើយណាបើយើងធ្វើលំនាំបញ្ហាហើយបាទគឺយើងដល់ចំណុចបន្តទៀតគឺបាទចំណុចទី2គឺតួសេចក្តីបាទនៅក្នុងចំណុចតួសេចក្តីរបស់យើងគឺយើងមើលចំណុចទី1គឺឃ្លាភ្ជាប់សេចក្តីបាទគឺយើងប្រើនៅឃ្លាភ្ជាប់នឹងមកដើម្បីជាជំនួយដល់ការបកស្រាយនៅគំនិតធាននៃបាទក្បោះក្បាយយើងគប់បីយល់ន័យនៃពាក្យកលិះមួយចំនួនជាមុនសិនបាទអញ្ចឹងនៅក្នុងពាក្យនេះគឺយើងយកតែមួយពាក្យទេគឺយើងយកពាក្យបាទដែលសំខាន់នៅក្នុងប្រធានរបស់យើងគឺពាក្យថាបាទសឹកអញ្ចឹងយើងបញ្យល់មកស្អីគេសឹកបាទយើងបញ្យល់ក្នុងនឹងមកបាទអញ្ចឹងយើងមើលចំពោះពាក្យសឹកនេះគឺមានន័យថាម៉េចបាទសឹកនឹងមានន័យថាចំបាំងឬក៏ការធ្វើសង្គ្រាមឬក៏ការប្រយុទ្ធគ្នាឬក៏ការច្បាំងគ្នាហ្នឹងហើយអាហ្នឹងគឺហៅថាសឹកបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការបញ្យល់ពាក្យកលិះហើយគឺយើងមើលទៅលើបាទបញ្យល់នៃរបស់ប្រធានគឺយើងត្រូវបញ្យល់នៃរួមរបស់ប្រធានបាទថាតើប្រធាននឹងគឺចង់និយាយអំពីអ្វីបាទអញ្ចឹងចំពោះប្រធានរបស់យើងគឺចង់និយាយថាកាលណាយើងធ្វើស្រែគឺត្រូវពឹងអាស្រ័យទៅលើទឹកទើបទទួលបានផលល្អហើយរីឯការធ្វើសឹកសង្គ្រាមវិញគឺយើងត្រូវមានស្បៀងអាហារគ្រប់គ្រាន់សម្រាប់គ្រប់គុណបាទសម្រាប់គ្រប់ផ្គត់ផ្គង់ណាបាទកងទ័ពបាទទើបអាចធ្វើសង្គ្រាមបានដោយជោគជ័យទទួលជ័យជំនះបាទហើយយើងមើលទៅលើការបកស្រាយវិញម្ដងបាទហើយនៅក្នុងការបកស្រាយនេះគឺយើងមានពីរឃ្លាដែលយើងមើលទៅលើសុភាសិតរបស់យើងគឺជាសុភាសិតដែលមានន័យត្រង់ណាបាទអញ្ចឹងយើងបកស្រាយចំពោះន័យត្រង់ធម្មតានីមួយៗនឹងមកហើយយើងផ្ដល់នៅឧទាហរណ៍ឲ្យគេអញ្ចឹងចំពោះឃ្លាទី1គឺយើងត្រូវបកស្រាយថាតើបាទការធ្វើស្រែនឹងទឹកហ្នឹងគឺវាយ៉ាងម៉េចខ្លះអញ្ចឹងយើងធ្វើការបកស្រាយទៅលើបាទការធ្វើស្រែចម្ការគឺពឹងផ្អែកទៅលើទឹកយ៉ាងម៉េចគឺដូចជាយើងមើលថា
ជាធម្មតាគឺយើងឃើញថាការធ្វើស្រែចម្ការហ្នឹងគឺវាពឹងអាស្រ័យទៅលើបាទមិនមែនតែទឹកតែមួយទេតែអ្វីដែលសំខាន់គឺទឹកនឹងតែម្ដងវាអាចអាស្រ័យទៅនឹងជីឬក៏ពូជឬក៏ដីស្រែឬក៏បច្ចេកទេសក្នុងការធ្វើឲ្យដំណាំស្រូវយើងបានល្អប៉ុន្តែនៅក្នុងប្រធានរបស់យើងនេះគឺអ្វីដែលសំខាន់គឺគេចង់ឲ្យយើងលើកយកថាបាទគឺបញ្ហាទឹកជាសំខាន់ដើម្បីបាទឲ្យស្រែនឹងវាមានចង់និយាយថាឲ្យស្រែនឹងបានទិន្នផលល្អគឺវាអាស្រ័យលើទឹកបើសិនមកយើងមាននៅជីល្អពូជស្រូវល្អអីជាដើមប៉ុន្តែបើសិនជាយើងអត់មាននៅទឹកគ្រប់គ្រាន់សម្រាប់បាទការធ្វើស្រែនេះទេគឺវាមិនទទួលបានផលឡើយបាទហ្នឹងគឺជាពូជដំណាំស្រូវឬក៏ដំណាំអីផ្សេងៗទាំងអស់ហ្នឹងបាទហើយយើងអាចលើកយកឧទាហរណ៍ជាក់ស្ដែងឬជានៅក្នុងប្រទេសយើងអីហ្នឹងគឺយើងមើលចំពោះតំបន់ខ្លះគឺវាខ្វះទឹកគឺធ្វើឲ្យស្រូវយើងនឹងខូចខាតអស់អញ្ចឹងហើយគឺយើងត្រូវព្យាយាមរកមធ្យោបាយបាទដូចជាបើសិនយើងពឹងតែលើទឹកភ្លៀងមួយមុខគឺវាជាការវាមិនអាចទទួលបានផលល្អទេគឺយើងត្រូវអាចខ្នះខ្នាយរកវិធីបូមទឹកពីទន្លេពីអីមកទាំងទៅដើម្បីឲ្យកុំឲ្យស្រូវយើងងាប់បាទហើយយើងឃើញថាយើងត្រូវធ្វើម៉េចដើម្បីឲ្យស្រូវយើងល្អគឺយើងអាចសេចូលជាមួយនឹងចំណុចមួយចំនួនតាក់ទងជាមួយនឹងបាទការអភិវឌ្ឍនៃប្រព័ន្ធធារាសាស្ត្រដើម្បីឲ្យទឹកនឹងវាស្រោចស្រពលើដំណាំស្រែឲ្យបានល្អអញ្ចឹងគឺយើងអាចសេចូលក្នុងចំណុចហ្នឹងអញ្ចឹងយើងសេមកហើយគឺយើងសរុបយើងបាទផ្ដល់ឧទាហរណ៍គេផងដូចតាក់ទងនេះខ្ញុំនិយាយមិញអញ្ចឹងគឺតាក់ទងជាមួយប្រទេសកម្ពុជាយើងតែមានតំបន់ខ្លះគឺមានទឹកគ្រប់គ្រាន់តែតំបន់ខ្លះទៀតគឺអត់មានទឹកគ្រប់គ្រាន់បើសិនជាខ្វះទឹកគឺវាមានបញ្ហាអញ្ចឹងយើងត្រូវខ្នះខ្នែងបូមមីឬក៏បាទបង្កើតនៅប្រព័ន្ធធារាសាស្ត្រអីផ្សេងផ្សេងដើម្បីឲ្យស្រូវយើងស្រែយើងឬក៏ដំណាំផ្សេងផ្សេងរបស់យើងនឹងល្អបន្ទាប់ពីយើងធ្វើការពន្យល់បែបនេះហើយលើកឧទាហរណ៍គេហើយគឺយើងពន្យល់ទៅលើឃ្លាទី2គឺបាទធ្វើស្រែសំទុះគឺធ្វើសឹកនឹងបាយណាធ្វើសឹកនឹងបាយគឺមានន័យថាការធ្វើសឹកសង្គ្រាមគឺត្រូវពឹងផ្អែកទៅលើស្បៀងអាហារបាទអញ្ចឹងយើងដាក់ឧទាហរណ៍ផងដូចជាឧទាហរណ៍យើងគឺទៅលើប្រទេសយើងបាទជាក់ស្ដែងដូចជាការពីគ្រាដែរបាទតបសៀមបាទឆ្លៀនពៀនយកប្រាសាទប្រវិហារអីជាដើមគឺយើងអាចលើកយកពីបញ្ហាហ្នឹងមកនិយាយគឺនៅក្នុងចម្បាំងរវាងខ្មែរយើងហើយសៀមហ្នឹងយើងមើលបើសិនជាគ្មានអាហារគ្រប់គ្រាន់សម្រាប់កងទ័ពយើងទេបាទយើងឃើញថាបាទយើងមិនអាចឈ្នះបាទឬក៏អាចមិនអាចការពារនៅបាទប្រាសាទប្រវិហារបានទេបាទអញ្ចឹងគឺវាអាស្រ័យទៅនឹងបាទបាទស្បៀងអាហារឲ្យគ្រប់គ្រាន់សម្រាប់ទាហានយើងបាទហើយយើងដឹងហើយថាបើសិនបើការធ្វើសឹកសង្គ្រាមនីតិសតបាទគឺយើងអត់មានស្បៀងអីសម្រាប់គ្រប់គុំបាទទៅលើទាហានគ្រប់គ្រាន់នោះទេគឺវាពិបាកក្នុងការបាទធ្វើសឹកសង្គ្រាមធ្វើអត់កើតទេបាទហើយវាអត់ទទួលបានជោគជ័យទៀតបាទជួយអាចលើកពីបញ្ហានឹងមកនិយាយបានណាបាទហើយយើងមើលទៅលើចំណុចទី5គឺការសរុបសេចក្តីបាទអញ្ចឹងយើងពេលយើងនិយាយនឹងចប់គឺយើងសរុបសេចក្តីមកគឺឃើញថាឆ្លងតាមការបកស្រាយនឹងបាទការធ្វើស្រែចម្ការគឺយើងអាស្រ័យទៅលើទឹកបាទទើបយើងទទួលបាននៅផលល្អបាទហើយយើងសរុបទៅលើឃ្លាទី2រីឯការធ្វើសឹកសង្គ្រាមវិញគឺត្រូវបាទមាននៅស្បៀងអាហារគ្រប់គ្រាន់សម្រាប់គ្រប់គុំកងទ័ពបើទៅយើងធ្វើសង្គ្រាមបានហើយនៅក្នុងចំណុចទី3នេះគឺយើងមើលគឺយើងមានចំណុចដែលជាចំណុចវិតម្លៃបាទគឺយើងវិតម្លៃប្រធានបាទ
ើយយើងមើលសភាសិតហ្នឹងគឺផ្ដល់តម្លៃអប់រំអីខ្លះដល់យើងបាទហើយយោបល់ផ្ទាល់ខ្លួនរបស់យើងគឺបាទយើងអាចដាក់បានគឺយើងមើលថាតើយើងខ្លួនឯងហ្នឹងក្នុងនាមយើងជាសិស្សានុសិស្សហ្នឹងយើងត្រូវធ្វើម៉េចដើម្បីបាទឲ្យសង្គមយើងបាទល្អយើងជាសិស្សានុសិស្សសិស្សានុសិស្សគឺត្រូវខិតខំរៀនសូត្រអីចឹងទៅតាមបាទអូខេអញ្ចឹងនេះគឺជាការបាទធ្វើការសិក្សាទៅលើគម្រោងតែងនៃប្រធានបាទសុភាសិតរបស់យើងគឺធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយបាទហើយចំពោះប្រធាននេះដែរគឺយើងមើលប្រធាននឹងគឺសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចបាទយល់ហើយបាទនៅវីដេអូក្រោយទៀតគឺខ្ញុំនឹងធ្វើការបាទអានជូននៅបាទសេចក្តីអធិប្បាយជូនប្រិមិត្តបងប្អូនអ្នកទាំងអស់គ្នាដើម្បីឲ្យយើងរត់ទៅយល់ច្បាស់នៅបាទតែក្តីនេះបាទអរគុណចំពោះការទស្សនាបាទសូមជម្រាបលា